ឥឡូវយើងមកចាប់អារម្មណ៍បាទសម្រាប់ព្រឹត្តិការណ៍ជាបន្តទៀតបាទលោកអ្នកបាទគឺពាក់ព័ន្ធទៅនឹងសមត្ថកិច្ចចម្រោះទប់ស្កាត់បាទពលករបំរុងចំណាក់ស្រុកខុសច្បាប់100នាក់ដដែលបាទនៅបន្ទាត់ព្រំដែនរបស់យើងបាទពលករចំណាក់ស្រុកជាង100នាក់បាទត្រូវបានសមត្ថកិច្ចជំនាញការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការដ្ឋាននគរបាលខេត្តសហការជាមួយនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំអូ3ជាន់និងនគរបាលការពារព្រំដែនគោកលេខ913បាទសំទោស911ប៉ុស្តិ៍ជោគជ័យនិងប៉ុស្តិ៍អូ3ជាន់រួមគ្នាធ្វើការទប់ស្កាត់ខណៈពួកគេប្រុងឆ្លងដែនខុសច្បាប់តាមច្រករបៀងនៃបន្ទាត់ព្រំដែននៅក្នុងឃុំអូ3ជាន់ស្រុកអូជ្រៅនៅថ្ងៃទី20ខែមេសាឆ្នាំ2017ពលករមានជាង100នាក់ក្នុងនោះស្រីចិត្ត4នាក់បាទសំទោសស្រីចិត្ត40នាក់និងកុមារជាង10នាក់មកពីខេត្តកំពង់ធំនិងសៀមរាបជាច្រើននាក់ផងដែរការទប់ស្កាត់ពលករប្រុងប្រយ័ត្នឆ្លងដែនខុសច្បាប់ទាំងនេះគឺខណៈពេលដែលពួកគេកំពុងជិះរថយន្តឆ្ពោះទៅច្រករបៀងជោគជ័យដែលស្ថិតនៅក្នុងភូមិជោគជ័យនៅបាទទីនោះគ្រប់គ្រងដោយយុធាលោកអនុសេនីយ៍ឯកអោកសំណុកបាទអោកសំណុកនាយរងការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការនគរបាលខេត្តបានប្រាប់នៅនឹងកន្លែងកើតហេតុថាការចុះទប់ស្កាត់ពលករចំណាក់ស្រុកនេះគឺអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍តូអាត់ខេមស្នងការនគរបាលខេត្តផងដែរលោកបានបន្តថាវិធានការទប់ស្កាត់នេះគឺជាគោលការណ៍អប់រំក្រមពលករមិនឲ្យឆ្លងដែនដោយប្រថុយប្រឋានខុសច្បាប់ពលណែនាំឲ្យពួកគេងាកទៅរកបែបបទស្របច្បាប់ដើម្បីឆ្លងដែនតាមច្រកទ្វារអន្តរជាតិវិញបញ្ជិះបាទគ្រោះថ្នាក់ក្រែងកើតមានជាយថាហេតុនៅលើទឹកដីរបស់គេលោកបានបន្តថាពលករទាំងនោះនឹងធ្វើការអប់រំចំណែករាល់ម្ចាស់យានយន្តដឹកជញ្ជូនក្រុមពលករចំនួន9នាក់និងធ្វើកិច្ចសន្យាបាទនៅនឹងកន្លែងមិនយកប្រាក់មួយរៀលឡើយបន្ទាប់មកពួកគេនឹងវិលត្រឡប់ទៅលំនៅឋានរៀងរៀងខ្លួនវិញផងដែរបាទនេះករណីឆ្លងដែនខុសច្បាប់ទៀតហើយបាទគឺដែលកើតឡើងនឹងគឺនៅស្រុកអូ3បាទជន់រួមគ្នាជាមួយនឹងការទប់ស្កាត់បាទករណីឆ្លងដែនខុសច្បាប់សមត្ថកិច្ចនៅទីនោះដែលមានការដាក់ចេញនៅវិធានការបាទដែលបញ្ជាការឧត្តមសេនីយ៍តូអាត់ខេបាទស្នងការនគរបាលខេត្តបាទដែលលោកបានដាក់ចេញនៅយុទ្ធសាស្ត្រនេះឲ្យសមត្ថកិច្ចនៅតាមមូលដ្ឋានបន្ទាត់ព្រំដែនហ្នឹងពង្រឹងនៅការចេញចូលបាទនៅពលករខ្មែរយើងដែលចំណាក់ស្រុកចង់ទៅធ្វើការនៅប្រទេសថៃបាទក៏ដូចជាប្រទេសផ្សេងទៀតបាទដែលមានបំណងចង់ទៅធ្វើការមានន័យថាគាត់បានដាក់ចេញហើយឲ្យសមត្ថកិច្ចនៅទីនោះចុះទៅប្រមូលផ្ដុំពលករខ្មែរយើងបាទជាដុំហើយមានន័យថាអប់រំបាទណែនាំឲ្យពួកគាត់ស្វែងយល់ថាពីបញ្ហាប៉ះពាល់ថាតើនៅពេលដែលយើងទៅធ្វើការខុសច្បាប់ហ្នឹងវាទទួលបានផលប៉ះពាល់យ៉ាងណាហើយផលចំណេញបន្តិចបន្តួចនោះបាទទទួលបានយ៉ាងដូចម្ដេចហើយមួយវាទៀតពាក់ព័ន្ធទៅនឹងការអប់រំបាទធ្វើយ៉ាងណាឲ្យទៅធ្វើការនៅក្រៅប្រទេសហ្នឹងមានប្រព័ន្ធច្បាប់ត្រឹមត្រូវបាទមានន័យថាយើងចេញទៅមានឯកសារលិខិតឆ្លងដែនអត្តញ្ញាណប័ណ្ណអីត្រឹមត្រូវមានការទទួលស្គាល់ទាំងទ្វីបភាគីមានថាទាំងប្រទេសទាំងសងខាងមិនថាប្រទេសកម្ពុជាប្រទេសថៃនោះទេបាទមានន័យថាយើងត្រូវតែមានលិខិតត្រឹមត្រូវក្នុងការដែលឆ្លងដែនបាទទៅធ្វើការខុសច្បាប់នៅដែនដីប្រទេសគេផងដែរបាទចា៎